បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទឆានែលសាវ៉ាត់បាននាំមកព័ត៌មានថ្មីមួយទៀតហើយជូនដល់ប្រិយមិត្តទាំងអស់គ្នាបាទស្ថានទូតកម្ពុជាប្រចាំប្រទេសជប៉ុនបានចេញសេចក្តីប្រកាសសារព័ត៌មានដល់ប្រជាពលរដ្ឋខ្មែរដែលរស់នៅប្រទេសជប៉ុនឲ្យផ្ដល់ដំណឹងជាបន្ទាន់ប្រសិនជាទទួលរងផលប៉ះពាល់ដោយសារការរំជួយដី ការពីពេលកន្លងទៅនេះគ្រោះរញ្ជួយដីកម្រិត6.7វិក្តាបានធ្វើប្រហារលើកោះកៃដូនិងតំបន់មួយចំនួនទៀតនៅប្រទេសជប៉ុនដោយបណ្ដាលឲ្យមានគ្រោះរអិលបាក់ដីដែលបានបាក់សង្កត់ទៅលើផ្ទះជាច្រើនខ្នងនិងបង្កឲ្យមនុស្សជាច្រើនអ្នកបានរងរបួសផងដែរ នៅជុំវិញបញ្ហានេះស្ថានឯកតរដ្ឋទូតកម្ពុជាប្រចាំប្រទេសជប៉ុននៅព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2019នេះក៏បានប្រកាសនៅលើបណ្ដាញទំព័រ Facebook ផ្លូវការរបស់ខ្លួនដើម្បីជូនដំណឹងទៅដល់ប្រជាពលរដ្ឋខ្មែរសិស្សនិស្សិតឬសិក្ខាកាមខ្មែរដែលរស់នៅក្នុងតំបន់នៃខេត្តហុកកៃដូ ในประเทศญี่ปุ่นกล่าวการรุมช่วยได้กรมรัฐประมวยเวียประปีวิกเตอร์บานเวียประหาขนงดับบอนนี้กาปีมองประหาใบพรักในทางใดดอดได้ในประเทศญี่ปุ่นสถานเอกเตะอเกริจตูตกัมพูชีประจำประจำประเทศญี่ปุ่นบานบัญเจธาประสันบาเชียประเชียประรอดซอกนิสัต ឬសិក្ខាកាមខ្មែរទទួលរងគ្រោះដោយផលប៉ះពាល់ទៅដោយសាររំជួយដីនេះត្រូវជូនដំណឹងមកស្ថានទូតជាបន្ទាន់តាមរយៈទំព័រ Facebook ស្ថានទូតឬក៏ទូរស័ព្ទលេខ087 407 775 0និង07និងមួយខ្សែទៀត 478និង89ផងដែរគូបញ្ជាក់ផងដែរថាបើតាមអាជ្ញាធរជប៉ុនគ្រោះរំជួយដីខាងលើនេះបានបណ្ដាលឲ្យមនុស្សដប់នាក់បានរងរបួសហើយក្នុងនោះមានម្នាក់រងរបួសធ្ងន់ប៉ុន្តែมันមានសេចក្តីរាយការណ៍ពីអ្នកស្លាប់ឡើយខណៈផ្ទះជាច្រើនខ្នងគ្មានអគ្គិសនីប្រើប្រាស់គ្រោះរំជួយដីនេះគឺបានកើតឡើងនៅវេលាម៉ោង3:18នាទីព្រឹកនៅម៉ោង នៅក្នុងតំបន់នៅក្នុងប្រទេសជប៉ុនព្រមទាំងមានជម្រៅរំជួយដីនៅក្នុងដីគឺ68គីឡូម៉ែត្រតែมันមានការប្រកាសអាសន្នពីរលកស៊ូណាមីនោះទេបាទចំពោះអត្ថបទនេះឆ្នាំសេវ័តក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបាទសូមអរគុណក៏សូមផ្ដាំទៅដល់ប្រជាជនជាខ្មែរដែលរស់នៅប្រទេសជប៉ុនជាបន្តបើសិនជាមានបញ្ហាដែលនៅ ចំកន្លែងកើតហេតុនេះគឺសូមផ្ដល់ដំណឹងទៅដល់ស្ថានទូតជាបន្ទាន់ដែលតាមរយៈទំព័រ Facebook ស្ថានទូតផ្ទាល់និងតាមលេខទូរស័ព្ទដែលខ្ញុំបាទបានបញ្ជាក់ប្រាប់នៅខាងលើអំបញ្ញមិញនេះបាទសូមអរគុណសូមជម្រាបលា